ចាសសូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនឹងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីបងស្រីបង្កើតរបស់នារីរងគ្រោះបានទំលាយអត្តចរិតពិតរបស់អូនស្រីជាមនុស្សចាសតើអត្តចរិតពិតរបស់នារីរងគ្រោះជាមនុស្សបែបណាសូមប្រិយមិត្តតាមដានទស្សនាទាំងអស់គ្នាសូមរំលឹកថាហេតុការណ៍បានកើតឡើងនៅយប់ម៉ោង ជាក់ខណ្ឌដូនពេញរាជធានីភ្នំពេញមុនពេលកាត់ហេតុរុកគាត់បានឈរនៅលើស្ពានជាមួយនឹងមិត្តភក្តិហើយក៏ឃើញនារីរូបស្រស់សោភាម្នាក់បានចុះពីលើរថយន្តមួយគ្រឿងដោយកាន់បាច់ផ្ការួមទាំងស្ពាយកាបូបនិងពាក់អាវខូវប៊យពីក្រៅផងនោះហើយរថយន្តនោះក៏បើកទៅបាត់បន្សល់ទុកឲ្យនារីរងគ្រោះចានៅលើស្ពានតែម្នាក់ឯងបន្ទាប់មកនារីរូបស្រស់សោភាក៏បានដោះស្បែកជើងនិងបាច់ផ្កាមួយបាច់ ដាក់ជាប់ចាដាក់ជាប់ស្បែកជើងហើយបានលោតចូលទៅក្នុងទន្លេបាត់ស្រមោលតែម្ដងភ្លាមៗនោះក៏បានទៅរាយការណ៍ទៅសមត្ថកិច្ចចាដើម្បីជួយជនរងគ្រោះតែអកុសលនារីរងគ្រោះត្រូវបានលិចចូលទៅក្នុងទន្លេបាត់ទៅហើយចាយ៉ាងណាមិញស្លាកស្នាមដែលនាងទុកនៅមានជាបាច់ផ្កានិងស្បែកជើងនេះ គឺជាភ័ស្តុតាងមួយដែលអាចឲ្យមហាជនអាចស្មានពីចម្រើចិត្តនៃការឈឺចាប់របស់នាងមានទំហំធំប៉ុណ្ណាទើបនាងសម្លាប់ខ្លួនដោយគ្មានស្រមោលបែបនេះចាសពនារីស្រស់សោភាលូតទឹកសម្លាប់ខ្លួនពីលើស្ពានជ្រោយចង្វាបន្សល់ទុកបាច់ផ្កានិងស្បែកជើងការពីទៀបភ្លឺថ្ងៃទី11ខែកញ្ញាឆ្នាំ2020នោះត្រូវបានគេប្រទះឃើញអណ្ដែតនៅមុខព្រះបរមរាជវាំង តាមគណនី Facebook របស់នារីរងគ្រោះចាឈ្មោះជីតជីតបានឲ្យដឹងថានៅយប់កាត់ហេតុនោះនារីរងគ្រោះបានចូលរួមរៀបចំកម្មវិធីខួបកំណត់ឲ្យបងស្រីរបស់ខ្លួនបន្ទាប់មកក៏បានទៅស្រស់ស្រុកអាហារនៅភោជនីយដ្ឋានក្នុងចាអេដិនការ្ដិនដែលមានទីតាំងក្នុងបរិវេណបឹងកក់ជុំវិញការលុតទឹកសម្រាប់ខ្លួនរបស់នារីរូបនេះ នាំឲ្យផ្ទុះការចាប់អារម្មណ៍ខ្លាំងពីអ្នកលេងបណ្ដាញសង្គមFacebookចាផងដែរអ្នកបណ្ដាញសង្គមក៏សម្ដែងការសោកស្ដាយដែលមិនគួរណានារីរូបស្រស់សោភារូបនេះគិតខ្លីបញ្ចប់ជីវិតចោលអាណាព្យាបាលបងប្អូនហើយសាច់ញាតិរបស់ខ្លួនក្នុងនោះផងដែរមិត្តភក្តិរូបនេះចាមិត្តភក្តិនារីរូបនេះបានទម្លាយសារឆ្លើយឆ្លងថាគាត់មានចរិតឆេវឆាវណាស់ ចាបើគេញុះតិចរឹតតែឌឺនេះបញ្ជូនតាមគណនី Facebook មិត្តដែលចាមិត្តដដែលបានឆាតជាមួយនឹងបងស្រីបង្កើតនារីរងគ្រោះបានទម្លាយប្រាប់ចាគឺនាងមានចរិតឆេវឆាវចាតែគេញុះបន្តិចគឺចារឹតតែឌឺចាជាហេតុធ្វើឲ្យនាងឈានដល់ការសម្លាប់ខ្លួនតែម្ដងជាមូលហេតុអ្វីខ្លះទេ គ្រាន់តែទំលីសាថានាងមានចរិតឆេវឆាវបន្តិចចាចាឲ្យតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនឹងមុនជម្រាបលាសូមប្រិយមិត្តសូមជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃសូមអរគុណសូមគោរពលា